អញ្ចឹងខលចាសសម្បត្តិធម្មជាតិញ៉ាំបានទាំងចាស់ទាំងក្មេងទាំងប្រុសទាំងស្រីទាំងអ្នកទាំងងន់ទាំងអ្នកខ្លងខ្ចីមកសែត Lucky 5សាក់ប្រាហើយឃើញថាល្អមែនមិនជាសាក់ទៅខ្ញុំប្រាប់រីហើយអរគុណបងថតមួយអូយបងសុខថៃម៉ាខ្ញុំវិញហូបមកពូចហ្មងអូយអរគុណបងអញ្ចឹងបានដាច់ស្តុកណាបងណាអរគុណបងសុថៃម៉ាមើលមកផលិតផលសម្បត្តិធម្មជាតិមកខ្ញុំប្រើគ្រប់មុខល្អមកចាសៃនាងលោកគ្រឿងសមុទ្រចាអរគុណបងសម្លាញ់រូអញ្ចឹងបានដាច់ស្តុកណាបងល្អប្រាប់ពុតពុតអូយអរគុណបងសម្បត្តិអញ្ចឹងសម្រាប់ខលឡាជែនបងប្អូនចង់ទិញគឺមានថែមនៅក្នុងរាជនីកម្មណាតើមានស្តុកទេបងប្អូនណាចង់ទិញខលឡាជែនតើហូបអត់មានអត់មានស្តុកទេអញ្ចឹងគូស៊ីនារីជួយអ្វីខ្លះជួយស្បូនជួយបញ្ហាស្បូនជួយបញ្ហាឆ្អឹងជួយបញ្ហាស្បែកស្បែកស្អាតខ្លាំងចាគេងមិនលក់ stress ខ្លាំងបងហូបឃូសេនារីគឺជួយបានធ្លាក់សស្បូនស្រកស្បូនលាន់ឈឺដៃឈឺជើងក៏ជួយបានដែរបងសុវៈត្រាប្រពន្ធខ្ញុំបានជាពីជំងឺធ្លាក់សហើយធ្លាក់សរយៈពេល5ឆ្នាំគាត់ញ៉ាំអស់ឃូសេនារីតែបីប្រអប់ទេបងស្រីសំណប់ចិត្តអរគុណសុវៈត្រាចាអូមើលឃូសេនារីគេផងមើលឃូសេនារីគេផងបងប្អូនមានបញ្ហារោគស្ត្រីកម្រិតធ្ងន់ចង់ជំនួយស្បូនឃូស៊ីនារីជួយបានចាវើទៅរកភេកកម្មម្ដងទៀតណាមកណាចាជំនួយឆ្អឹងបាត់ឈឺឆ្អឹងឈឺស្លាក់ឈឺជង្គង់ចង្កេះជំនួយស្បែកស្បែកភ្លឺថ្លាមករលោងចាជួយឲ្យបាត់ stress គេងលក់ស្រួលចាបងប្អូនធ្លាក់សកម្រិតណាក៏បាត់ស្បូនលាន់ស្បូនស្រស់ស្បូនលូនឈឺដៃស្បូនរលាកដៃស្បូនឃូស៊ីនារីប៉ូកែវើទៅរកភេកកម្មម្ដងទៀតចាប្រម៉ូសិនបងយកមកប្រាប់ថែមអូលីម្ដង30ដុល្លារបងឃូស៊ីនារីមកប្រាប់អូលីម្ដង30ដុល្លារបងអូខេរាជនីកម្មក្រុមឆាធ្លាក់ទឹក3ប្រអប់ខលឡាជែន2ប្រអប់ហ្សាដាកូ2 90ដុល្លារឃូស៊ីនារី3ប្រអប់ខលឡាជែន2ប្រអប់ហ្សាដាកូ2កញ្ចប់90ដុល្លារបងនេះមកណាឈុត90ដុល្លារបងសាមញ្ញ